ប្រទេសសេដ្ឋកិច្ចធំជាងគេទាំង10នៅក្នុងពិភពលោកយោងតាមកាព្យកលរបស់មូលនិធិរូបិយប័ណ្ណអន្តរជាតិប្រទេសសេដ្ឋកិច្ចឈានមុខគេចំនួន4ក្នុងចំណោម10នៅលើពិភពលោកជាមួយនឹងទំហំផលិតផលក្នុងស្រុកសរុប GDP ក្នុងលក្ខណ្ឌកត់តាមពីបស្មារគนีនៃអំណាចការទិញនៅឆ្នាំ2028គឺស្ថិតនៅទ្វីបអាស៊ីនៅអាស៊ីចាប់តាំងពីទូសផតឆ្នាំ1990មកចិននិងឥណ្ឌាមានការរីចម្រើនយ៉ាងខ្លាំង ចំណំនឹងនោះឥណ្ឌូនេស៊ីក៏ទៅតែចိုးក្នុងចំណាត់ថ្នាក់កម្ពុជាទាំងដំក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេនៅលើពិភពលោកហើយត្រូវបានគេព្យាករណ៍ថានឹងជាប់ចំណាត់ថ្នាក់ទី6នៅឆ្នាំ2028ប្រទេសជប៉ុនត្រូវបានគេព្យាករណ៍ថានឹងធ្លាក់ចុះមកចំណាត់ថ្នាក់លេខ4នៅឆ្នាំ2024សន្ទុះកំណើនសេដ្ឋកិច្ចនៅអាស៊ីគឺជាហេតុផលមួយសម្រាប់ការផ្លាស់ប្ដូរផលិតផលក្នុងស្រុកស្រង ទោះបីជាបានឃើញកំណើនដល់ប្រសាទបំផុតមួយក្នុងប្រមាណទសវត្សថ្មីៗនេះក៏ដោយក៏ចិនបច្ចុប្បន្នកំពុងប្រឈមមុខទៅនឹងប្រជាជនវិជ្ជាជីវៈដែលជាឧបសគ្គចំពោះការចំណាយរបស់អ្នកប្រាស្រ័យក្នុងស្រុកតន្ទឹមនឹងនេះដែរឥណ្ឌូនេស៊ីហ្វីលីពីននិងម៉ាឡេស៊ីត្រូវបានជាកោថានឹងឃើញការកើនឡើងយ៉ាងខ្លាំងនៃកម្លាំងការងាររបស់ពួកគេនៅក្នុងប្រមាណឆ្នាំខាងមុខនេះនេះនឹងរួមចំណែកដល់ការកើនឡើងនៃប្រជាជនជាមជ្ឈមរបស់ប្រជាជន នេះវិយងតាមវេទកាសេដ្ឋកិច្ចពិភពលោកបើតាមការព្យាករណ៍របស់ IMF ប្រទេសដែលមានសេដ្ឋកិច្ចធំបំផុតរបស់ពិភពលោកក្នុងឆ្នាំ2028រួមមានប្រទេសចិនជាប់ចំណាត់ថ្នាក់លេខ1កាណាដាអាមេរិកមហាអំណាចសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្នជាប់ចំណាត់ថ្នាក់លេខ2ជប៉ុនបានធ្លាក់នៅចំណាត់ថ្នាក់លេខ4ស្របពេលដែលឥណ្ឌាឡើងមកក្រុងតំណែងលេខ3ចំណុចជប៉ុនបច្ចុប្បន្នវិញអាចចំណាត់ថ្នាក់បន្តបន្តមានអាឡាបងឥណ្ឌូនេស៊ីរុស្ស៊ីប្រេស៊ីលបរាំងនិងអង់គ្លេស